ថ្ងៃនេះបាទជួបជាមួយនឹងលោករូភីណាលោករូភីណាធ្វើសេចក្តីរាយការណ៍ពីខេត្តព្រះសីហនុជម្រាបសួរលោកភីណាបាទបាទជម្រាបសួរបាទពីកាន់ទូរស័ព្ទបែរទីខ្ញុំពេញអត់ហើយបាទបាទអរគុណលោកភីណាហើយនៅថ្ងៃនេះលោកមានព័ត៌មានអ្វីដើម្បីជម្រាបជូនទស្សនិកជនបាទបាទសម្រាប់ខេត្តព្រះសីហនុនៅរាជថ្ងៃត្រង់នេះខ្ញុំមានសេចក្តីរាយការណ៍អំពីសេចក្តីសម្រេចស្ដីពីការចាត់តាំងសមាជិកបន្ថែមក្រុមការងារផ្នែកកណ្ដាលទៅជួយស្រុកព្រៃនុកខេត្តព្រះសីហនុបាទបាទអរគុណសូមជ័យបាទបាទអរគុណលោកវិណូនៅរាជថ្ងៃទី14ខែមករាឆ្នាំ2020កន្លងមកនេះនៅថ្នាក់ការគណៈបកប្រជាជនគុំរៀនស្រុកព្រៃនុកខេត្តព្រះសីហនុបានរៀបចំពិធីប្រកាសសមាជិកសភាបន្ថែមក្រុមការងារផ្នែកកណ្ដាលទៅជួយស្រុកព្រៃនុកខេត្តព្រះសីហនុក្រុមប្រតិបត្តិការផ្នែកដំលោកកំឈុនអគ្គនាយកកំពង់ផែផ្លាយ៉ាប់ក្រុងព្រះសីហនុនិងជាប្រធានក្រុមការងារគណៈបកប្រជាជនចុះជួយប្រុសព្រៃនុកខេត្តព្រះសីហនុនិងឯកឧត្តមឧត្តមវិទ្យាឯកអុកបៃហានៃវិជាការកងតបជើងទឹកមូលដ្ឋានសមុទ្រនិងជាអនុប្រធានក្រុមការងារចុះជួយប្រុសព្រៃនុកតាមសេចក្តីសម្រេចលេខ055សបរចុះថ្ងៃទី16ខែធ្នូឆ្នាំ2019សម្រេចចាត់តាំងលោកវិញត្រង់ជាសមាជិកក្រុមការងារណាក់បណ្ដាលចុះជួយប្រុសព្រៃនុកខេត្តព្រះសីហនុហើយដំឧត្តមនីវីឯកអុកបៃហាអនុប្រធានក្រុមការងារចុះជួយខេត្តព្រះសីហនុចុះជួយប្រុសព្រៃនុកខេត្តព្រះសីហនុមានប្រសាសន៍សំណេះសំណាលជាមួយប្រជាពលរដ្ឋសមាជិកជាតិព័ន្ធមានទូនីតិភារកិច្ចកាត់តបកិច្ចខែរសាការពារសន្តិភាពជូនប្រជាពលរដ្ឋនិងបានណែនាំស្បស្រាយអប់រំប្រជាពលរដ្ឋឲ្យជាឆ្ងាយពីគ្រឹះមានដែលបង្កអសន្តិសុខដល់សង្គមហើយដំរុនឈុនប្រធានក្រុមការងារចុះជួយប្រុសព្រៃនុកនិងជាប្រធានអគ្គនាយកកំពង់ផែវាយ៉ាងក្រុមប្រធាននុកបានស្នើញាវអាជ្ញាធរមូលដ្ឋានត្រូវបង្កើតស្ដាយជូនប្រជាពលរដ្ឋឲ្យកាន់តែបានល្អប្រសើរដើម្បីប្រទេសជាតិមានការរីកចម្រើនជាកិត្តិយសនិងជាឱកាសបង្កើតសេវាជូនប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានហើយដំប្រធានក្រុមការងារចុះជួយប្រុសព្រៃនុកបានបញ្ជាក់ដូចថារាជរដ្ឋាភិបាលកម្ពុជាបានចំណាយថវិកាជិត3000លានដុល្លារអាមេរិកមកកាន់ខេត្តព្រះសីហនុដើម្បីកសាងលើហេដ្ឋារចនាសម្ព័ន្ធនានាមានដូចជាផ្លូវ Highway ទីរាជធានីភ្នំពេញមកកាន់ខេត្តព្រះសីហនុក្រុមនឹងស្ថាបនារួចរាល់នៅចុងឆ្នាំ2022ខាងមុខនេះការពង្រីកព្រលានយន្តហោះការពង្រីកកំពង់ផែទឹកជ្រៅរហូតដល់19ម៉ែត្រនិងផ្លូវក្នុងក្រុងព្រះសីហនុ34ខ្សែហើយនៅថ្ងៃខាងមុខខេត្តព្រះសីហនុនឹងទទួលបាននូវកម្ដានការវិនិយោគកាន់តែច្រើនទៅទៀតព្រោះឲ្យជីវភាពរបស់ប្រជាពលរដ្ឋយើងកាន់តែល្អប្រសើរទៅទៀតខ្ញុំរស់ទីណាទូទៅប្រទេស3ធ្វើសេចក្តីរាយការណ៍ខេត្តព្រះសីហនុសូមអរគុណនិងជម្រាបលាលោកវិណូនិងទូជនិកជនដែលកំពុងតាមដានការផ្សាយផងដែរបាទ